អស់លោកលោកស្រីអ្នកនាងកញ្ញាកំពុងទស្សនាកម្រងឯកសារដែលថតដោយកាមេរ៉ាទឹកខាន់ស្ថិតនៅភូមិកញ្ញាស្រុកឡុងភូទីរួមស្រុកឡុងភូខេត្តស្រុកត្រាំងទូរស័ព្ទលេខ 07 Oh.
con đã lo